ឧត្តមសេនីយ៍ឯកតែមឺនប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយឃុំសត្វង្កោស្រុកចន្ទ្រានាំទៀនព្រះវស្សាប្រគេនដល់ព្រះសង្ឃចំនួន3វត្តឃុំសត្វង្កោស្រុកចន្ទ្រាឯកឧត្តមតែមឺនប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយឃុំសត្វង្កោនិងក្រុមការងារបានដង្ហែទៀនវស្សានិងទេយ្យវត្ថុសម្ភារៈបរិក្ខារទៅប្រគេនដល់ព្រះសង្ឃគង់ចាំព្រះវស្សាចំនួន3វត្តនៅព្រឹកថ្ងៃប្រហោះ9កើតខែបឋមសាឆ្នាំចសម្រតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី21ខែមិថុនាឆ្នាំ2018ស្ថិតនៅវត្តចំបក់ធំក្នុងឃុំសត្វង្កោស្រុកចន្ទាខេត្តស្វាយរៀងក្នុងឱកាសនោះឯកឧត្តមតែមឺនប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយឃុំសត្វង្កោក៏បានផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់ឯកឧត្តមមងសំផនរដ្ឋលេខាធិការក្រសួងការពារជាតិនិងជាប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកចន្ទ្រានិងក្រុងបាវិតដល់លោកតាលោកជាយបងប្អូនកូនក្មួយប្រជាពលរដ្ឋដែលបានចូលរួមនាពេលនោះឯកឧត្តមមានប្រសាសន៍ថាក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាធ្វើឲ្យប្រទេសជាតិមានការរីកចម្រើននិងអភិវឌ្ឍលើគ្រប់វិស័យទាំងអាណាចក្រនិងពុទ្ធចក្រខណៈវិស័យព្រះពុទ្ធសាសនាបច្ចុប្បន្ននេះមានការរីកចម្រើនគួរឲ្យកត់សម្គាល់ដើម្បីរួមចំណែកក្នុងវិស័យពុទ្ធសាសនាជាមួយរាជរដ្ឋាភិបាលហើយនៅពេលនេះឯកឧត្តមនិងក្រុមការងារបានដង្ហែទៀនវស្សានិងទេយ្យវត្ថុសម្ភារៈបរិក្ខារទៅប្រគេនដល់ព្រះសង្ឃគង់ចាំព្រះវស្សាចំនួន3វត្តនៅឃុំសត្វង្កោស្រុកចន្ទ្រាដែលស្របទៅតាមជំនឿប្រពៃណីរបស់ប្រជាជនខ្មែរដែលជាអ្នកកាន់ព្រះពុទ្ធសាសនាតាំងពីដើមរៀងមកបន្ទាប់មកឯកឧត្តមក៏បានជំរុញដល់លោកតាលោកជាបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលគ្រប់អាយុចូលរួមក្នុងការបោះឆ្នោតឲ្យបានគ្រប់គ្នានៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះនឹងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគាំទ្របេក្ខភាពសម្ដេចហ៊ុនសែនជានាយករដ្ឋមន្ត្រីនៅអាណត្តិទី6បន្តទៀតដោយមានលេខរៀងទី20ផងដែរសូមបញ្ជាក់ថាទៀនវស្សានិងទេយ្យវត្ថុដល់ព្រះសង្ឃគង់ចាំព្រះវស្សា3វត្តមានវត្តចំបក់ធំវត្តបារាយនិងវត្តសត្វង្កោដោយមួយវត្តទទួលបានទៀនវស្សានិងទេយ្យវត្ថុសម្ភារៈបរិក្ខារចំនួន15មុខនិងបច្ច័យក្នុង1វត្ត200,000រៀលនិងព្រះសង្ឃដែលនិមន្តចូលរួម28អង្គដោយក្នុង1អង្គស្លាដក1និងបច្ច័យ20,000រៀលក្នុងឱកាសនោះដែរដើម្បីជារបស់កម្ដរដៃឯកឧត្តមនិងក្រុមការងារបានឧបត្ថម្ភថវិកាមួយចំនួនដល់លោកតាលោកជាប្រជាពលរដ្ឋដែលបានចូលរួមផងដែរខែស្វាយរៀងយើងបាទចាខែស្វាយរៀងយើងគឺមានការដង្ហែទៀនវស្សាបាទចូលទៅ3វត្តដែលក្នុងនោះមានឯកឧត្តមឧត្តមស្នេហ៍ឯកបាទតែមឺនបាទដែលជាប្រធានក្រុមការងារថ្នាក់កណ្ដាលចាចុះជួយគេថាឃុំសត្វង្កោនិងស្រុកគេថាស្រុកចន្ទ្រាគ្នា